ឹកស្រះយ៉ាងខ្លាំងមែនទេហៀលអង្គថ្មមនោរាជអូខេតោះយើងទៅទាំងអស់គ្នាទៅចូលទៅក្នុងនឹងទៅមើលតើមានអីខ្លះអូខេតោះឥឡូវយើងមើលផ្លូវសិនវ៉ាវមើលផ្លូវកប់លូហ្នឹងគេជិះម៉ូតូទៅក្រោមទៀតដល់អូគេជិះម៉ូតូទៅក្រោមទៀតហ្នឹងហើយឥឡូវខ្ញុំទៅយកម៉ូតូវិញសិនអ
ខ្ញុំទៅយកម៉ូតូមកក្រោមព្រោះអីគេមានផ្លូវទៅក្រោមវិញទៀតអញ្ចឹងត្រូវជិះម៉ូតូទៅក្រោមវិញទៀតផ្លូវពិបាកមែនទែនដូចអ្នកទាំងអស់គ្នាឃើញមិញហ្នឹងផ្លូវពិបាកមែនទែនអូខេតាទុកម៉ូតូនៅលើនេះក៏យកទៅក្រោមផ្លូវទៅក្រោមបងផ្លូវមានមិនខ្វាច់ត្រូវឡើងមកលើវិញទាំងអូជិះម៉ូតូទៅដែរវ៉ាវទៅតោះតែគេមិនខាងវិញទៀតអើនេះមកពីម៉ូតូឥឡូវខ្ញុំដើរទៅកន្លែងរូបដំរីហ្នឹងនោះដំរីហ្នឹងហើយហើយអឺផែគីមានផ្លូវជិះម៉ូតូមកពីខាងនោះហ្នឹងវ៉ាវអាចឃើញរូបដំរីវ៉ាវពិតជាអស្ចារ្យមែនចាស់បុរាណដូនតាយើងនេះគឺរូបរូបតោជារូបសត្វកំណាតមែនទែនហ្នឹងហើយនៅចិត្តរូបដំរីខ្លាមែនទេ
លឹកជែកឥឡូវសម្រាប់តែចឹងហត់មែនតើជិះម៉ូតូមកមិញម៉ែក្លុកក្លាក់ក្លុកក្លាក់ក្លុកក្លាក់ឥឡូវនេះភ្ញៀវភ្ញៀវគេបេះຕົកម៉ែផ្អែមហើយមកតាមផ្លូវផ្លែភ្ញៀវលច្រើនមែនតើលពេញដើមតែខ្ពស់ពួរដល់ធ្វើម៉េចបានបានត្រឹមមើលហ្នឹងហើយโอ my god ឥឡូវនៅស្រះតម្រៃអត់តាន់ទៅវិញទេហើយញ៉ាំភ្ញៀវគេ2 3សិនអ្នកមានរឹងមានអីមានរឹងមានអីហើយនោះចេកឃើញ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 គេមានចេកនៅលើនោះអាទូចាត់ការទេលើដើរមកឡើងជិះម៉ូតូមកឡើងអស់ខ្យល់ផ្លូវគឺយូរទៅម្យ៉ាងដែរជិះកាត់ព្រៃអញ្ចឹងយើងធ្លាប់ជិះលើផ្លូវជាតិពេលមកជិះអញ្ចឹងមកយ៉ាងដែរផ្លៃប៉ុន្តែហត់មែនតើអត់ដែរអត់ជើងអូខេឥឡូវម៉ោង3ហើយត្រឡប់ពីនេះទៅវិញហើយទៅងុយទឹកភ្នំកាឡែនតិចប្រៃបាច់នៅគខានេះទៅងុយទឹកងុយអីតិចហើយទៅស៊ីមរៀបវិញអូខេតោះមើលឡើងម៉ូតូទៅលើវិញទៀតហើយយូរទៅជិះមកគឺអស់ខ្យល់អស់ដៃអស់ជើងប្រៃផ្លូវរៀងបបាដែរហើយឆ្ងាយអញ្ចឹងត្រឡប់ទៅវិញងុយទឹកឲ្យណានៃម្ដងយ៉ាមកទឹកឲ្យណានៃម្ដងអូខេតោះអឡាទីមផុតដល់មកដល់កន្លែងផ្លាតនេះវិញណានេះអូគឺអ្នកកាត់រដងបាត់ដាច់រដងបាត់ខ្ទេចអស់ហើយគឺវេទនាមែនតើយ៉ាហើយមិនជាអ្វីទេពីព្រោះអីពេញចិត្តនឹងជិះសប្បាយរីករាយហើយឥឡូវនេះស្រក្របព្រីងពេញតដីព្រីងធ្លាក់អឺតោះទៅទៀតទៅងុយទឹកក្នុងកន្លែងនេះអូ